ស្ដេចសពថ្ងៃសបាយក្នុងព្រះរាជហត្ថីណាស់ ព្រោះបានឃើញប្រជានារីមានសេចក្តីសុខសេចក្តីចម្រើន។ ផ្លេចពាក់មកថ្ងៃហ្នឹងកនការពេកហើយ ថ្ងៃនេះដូចជាអត់ឃើញលោកមេតបចូលកតតែសោះ។ អស់កម្លាំងដល់ហើយ គិតច្រើន។ សូមក្រាបថ្លែងគុំព្រះអង្គ។ ល្អហើយលោកមេតប ឆាប់ក្រោកឡើង។ តើលោកមេតបដឹងថាខ្ញុំហៅលោកមេតបថ្ងៃនេះមកមានការអីអត់? ចុះព្រះអង្គអញហៅទៅអី? មានការ បើអត់មានការខ្ញុំអត់ហៅលោកមេតបមកទេ។ ខិតនេះមកលោកមេតប កាន់ដៅការ៉េការ៉ាណា។ ខ្ញុំសួរលោកមេតប តើសេនាប្រហែលជា50000នាក់ដែលលោកមេតបប្រហាត់នោះ តើលោកមេតបប្រហាត់គេចេះហើយឬនៅ? ចេះហើយ។ ប្រហាត់ដល់ម៉ានហើយ? ដល់អ្នកលឿងអីក្រាបទូល។ ទៅប្រហាត់អីអ្នកលឿងវិញ? ហាត់ប្រានអីវា ហាត់ប្រានទៅល្អណាស់ ប៉ិនកំប្លុកកំប្លែងដល់ហើយ។ និយាយយោ និយាយអញ្ចឹង បាទ អគ្គមហេសីខ្ញុំទៅណា ថ្ងៃនេះដូចជាអត់ឃើញចូលកសោះ។ លោកអាមាត្យសុំទៅហៅមក ទៅហៅមកហ្មង មកហ្មង សូមក្រាបថ្វាយបង្គំអគ្គមហេសី។ សូមក្រាបថ្វាយបង្គំលោកប្តី។ ល្អហើយអគ្គមហេសី អូន អូនដឹងថាបងហៅអូនមកថ្ងៃនេះមានបញ្ហាអីអត់? ព្រះពរខ្ញុំម្ចាស់មិនដឹងទេលោកប្តី។ ល្អណាស់បើអត់ដឹង ព្រះស្វាមីមិនមែនលោកប្តីទេ។ អូ ខ្ញុំចាំទានពរព្រះស្វាមី។ ចាំដល់ដៃភ្លេងប្រាប់ហ្មង។ បងគិតថាបងមើលទៅបុត្រាយើងសពថ្ងៃវាកាន់តែពេញវ័យពេញកំឡោះហើយ បងគិតថារកអគ្គមហេសីឲ្យគេមួយ តើអូនគិតយ៉ាងណាដែរ? ខ្ញុំម្ចាស់មិនអី ខ្ញុំម្ចាស់យល់តាមបំណងព្រះពរម្ចាស់។ ល្អហើយអគ្គមហេសី យូរហើយបើអូនស្រួលចឹងល្អហើយ។ ចា សូមក្រាបថ្វាយបង្គំព្រះបិតាបិតា ព្រះរាជបុត្រ។ ល្អហើយព្រះរាជបុត្រ។ ល្អហើយបុត្រ។ អូ ក្រាបទូលព្រះបិតា។ ហា មិនក៏ព្រះរាជបុត្រ ហេតុអីបានបុត្រតែងខ្លួនដូចរាជសាមញ្ញចឹង? មេដា បុត្រគិតថាទៅដើរលេងផ្សារហើយ កុំឲ្យជារាជមើលទៅភ្ញាក់ផ្អើល បុត្រស្លៀកពាក់អញ្ចឹងទៅ។ បុត្រ អូ អញ្ចឹងទេអី? បិតាគិតថារកអគ្គមហេសីឲ្យបុត្រមួយ ព្រោះមេដាព្រះបិតាកាន់តែចាស់ហើយ តើបុត្រគិតយ៉ាងណាដែរ? ចាស់ ខ្ញុំហ៎ អត់រកឲ្យទេ ចាំក្រោយឯង។ បិតាមេដា បុត្រមិនទាន់ឃើញនារីណាដែលពេញចិត្តរបស់បុត្រមួយទេ ព្រោះថាក្នុងនគរនេះគ្មាននារីណា តើវាអត់កើតហ្មង ចង់និយាយថាវាសិតតែសេរីចេះចឹង។ អូយ បុត្រទៅមិនរួចទេ ចឹងបុត្រគិតយ៉ាងម៉េចបុត្រ? បាទបុត្រ បាទបុត្រ ឯងបន្លប់អញឲ្យឈួត។ បាទព្រះបិតា អញ្ចឹងបុត្រគិតយ៉ាងម៉េច? បុត្រគិតថានេះធ្វើខ្លួនចឹង បុត្រគិតថាទៅដើរក្នុងផ្សារទៅរកនារីពិត ឪពុកម្ដាយពិតរបស់បុត្រណាបិតា។ ចឹងមិនអីទេ ស្រេចតែបុត្រចោះ តែបុត្រកុំភ្លេចណា ពិសេសមកបិតាភ្លាមភ្លាមឆាប់ឆាប់នេះ។ ពេលបុត្ររកឃើញគូសកលរបស់បុត្រហើយ បុត្រកុំភ្លេចផ្ញើសារមកមេដាផងណាបុត្រ។ បុត្រគិតថាលាព្រះមេដាបិតាដើម្បីទៅរកនារីពិត ឪពុកម្ដាយពិតរបស់បុត្រហើយណាទេបិតា។ បុត្រទៅឥឡូវបុត្រ បុត្រទៅឥឡូវតែម្ដង កុំឲ្យយូរការ។ ចា គាត់ណាគេមហេសីអូន យើងទៅជាមួយពីណាគេដែរបង? ទៅតែឯងទេព្រះមេដា។ បុត្រយើងតន់ហន់ណា ចឹងបុត្រ គិតថាលាព្រះបិតាបិតាហើយណាលាណាកូន ទៅចោះបុតប្រកាសណាស់អគ្គមហេសីអូនបុតយើងដូចបងនៅពីកំឡោះណាតោះ មិនមែនហើយព្រះប៉ តា សេនា ចាស់ណាងអត់ប្តីអត់កូនអត់សាច់អត់ញាតនៅតែតែឯងអាប្តីអត់ទាន់បានឲ្យផលិតកូនឯងមួយសក់ដាច់ខ្យល់ផឹងយ៉ាប់ណាស់ដីហ្នឹងអត់ទាន់បានផលិតកូនឯងមួយផងណាណា លោកយាយចៅជំរាបសួរលោកយាយ អើលើកដៃផ្សាយព្រះចៅហើយចៅឯងមកណាទៅណាអាចៅ ខ្ញុំចេះតែដើរដើរទៅលោកយាយអត់មានទីពឹងផងលោកយាយ ហើយចៅឯងកូនវិណាវិន័យអា អត់មានឪពុកម្ដាយផងលោកយាយ អឺ យាយក្តោបស្រង់ផងយាយចេញបែនថែលោកយាយហ្នឹងហើយបត់ជើងចឹងទៅហ្នឹងលោកយាយចៅគិតថាសុំស្នាក់អាស្រ័យជាមួយលោកយាយមួយរយៈសិនបានទេលោកយាយ អើយយាយមានក៏កំណាញ់ស្អីយាយកំពុងតែអត់ចៅអត់កូនថៃបានចៅឯងមកបានចំនួនឯងចំនួនជំរាបសួរយាយអើម្នាក់ឯងទៅណាអាចៅ ខ្ញុំលក់ថៃហើយខ្ញុំឈៀងចូលមកផ្ទះយាយផ្លែតហ្នឹងណា យ៉ា អឺ ហ្វឹងសាក់ហ្វឹងសាក់ ចាយាយពិសាបាយហើយណាយាយ ហើយអាចៅអើយ អញ្ចឹងអយាយហើយថ្ងៃហ្នឹងអត់មានទៅណាយាយទៅវត្តទៅអីយាយ អើយយាយជាប់ចកេះពេកបានទៅវត្តទេអាចៅ អូយាយឈឺចកេះហ៎យាយ យាយឈឺចកេះ អត់អីទេយាយផ្ទះខ្ញុំមានថ្នាំហ្នឹងតែយាយចាំខ្ញុំយកមកហិតឲ្យយាយឯងមើល ចា ចាអញ្ចឹងខ្ញុំគិតលាទៅវិញហ៎យាយ ចា ចា យាយ អី កូនពីណាគេ កូនអាមុំអានទឹកវិញនៅចុងភូមិហ្នឹងណាចៅ លោកយាយហើយមានកូនស្អាតម៉េច គេមានតែកូនមួយហ្នឹង ហើយច្រឹកគេមិនដែរលោកយាយគ្រួសារគេមិនដែរ គ្រួសារគេល្អណាស់ ចង់យាយយាយ អី ខ្ញុំពឹងមួយយាយយាយឯងជួយធ្វើជាមេបាចូលស្អីគេតិចបានអត់យាយ យើងក្រយើងអត់ទៅស្ដីដាំគេបានទេណាចៅ ចុះគេមានចុះ គេក្រដែរណា យាយឯងខ្ញុំពឹងម្ដងទៅលោកយាយហើយគេមានកូនម៉ាអ្នក វាមានតែមួយហ្នឹង ឥឡូវយាយឯងបើហ៊ានចូលស្ដីឲ្យខ្ញុំសុខចិត្តបំរើលោកយាយ និយាយមែននិយាយមែន យាយមែន និយាយលេងនិយាយមែន យាយមែន ហើយចឹងនិយាយទៅ អរគុណលោកយាយអរគុណ អូយឯងអើយក្បាលខ្ញុំឯងចែកមកមើលនេះ ឯងយើងតាំងពីបានកូនម្សាមកនិយាយថាពីសបាយចិត្តសបាយចិត្តវាចេះគ្រប់សពហ្មងណា មែននឹងឯងអាគោនៅក្រោយផ្ទះហ៎ ម៉េច លក់អស់មួយចាហៀងនៅសល់តែមួយចាហៀងឯងនឹងកាលណាមិនលក់អស់ទៀតទេឯងនោះ អាហ្នឹងចេះបែបគ្រប់សពចេះផ្លាច់ កូនសាមកវិញហើយឯងកូនផ្សាយមកវិញហើយ អើយកូនក ូន ចូលដៃវៀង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  ដេកកូនដេកមកកូន សួរពួកក្មេងម៉ែក្មេង អូយឯងជិះលើកូនចឹងកូន អូឈឺក្បាលឈឺក្បាលឈឺក្បាល ឈឺក្បាលឈឺក្បាលឈឺក្បាលមកដែរកូនមកដែរ អូឈឺឈឺឡើងដល់ ឯងថោ អាយអើយ អើកូនមកកូន អត់អត់អត់ អីគេ អីគេចុះ ដេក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  ដេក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  ចង់ដេកចង់ដេកចង់ដេក កុំសាគេទៅកុំ Keep សា silent keep silent អឺគេទៅកុំសាគេទៅកុំសាអីកូននេះ ថាចាតាណាតាណាតា គេនៅកុំសា អឺដេកទៅណា កុំសាគេញ៉ៃហ៎អីថាពីបកែប្រមាកូននេះ ខ្លាញ់តែអត់ខ្លាចទេណាកូនកំភៃណាកូនណាគេណាគេមិនអេញណាមិនអេឯងទៅដាំទឹកឲ្យកូនយើងងូច អើមែនកូនវាគេងហើយតោះយើងទៅ ខាងងាផង ពេលវាងើបវិញយើងដាំទឹកឲ្យវាមួយ ដើរតិចតិចលឿនកូនទេអើយឡំអើ អូយខ្ញុំរកម៉ែឪឃើញហើយម៉ែឪពិតឃើញហើយកូនស្រីគេក៏ល្អម៉ែឪគេក៏ល្អសូម្បីតែខ្ញុំច្បងប៉ោឡៃយ៉ាងម៉េចក៏ដាំទឹកខ្ញុំនោះដែរឯណាព្រះជាសាឥឡូវថ្ងៃហ្នឹងណាត់កងមេតបអើនេះមកហើយបានដូចចិត្តបងអញយើងអញនិយាយចឹងនេះព្រះជាសាឥឡូវបាត់មេតបនឹងណាទេឲ្យមកយកអាព្រះជាសាឲ្យបេដាមកងាប់មកឯងមើលសូមអង្គការថ្វាយគុំព្រះបុត្រត្រូវណាអញរកពុនបានហើយតើខ្មៅហ៎តើខ្មៅសអញតែយកខ្មៅអីហ่ะគួតចឹងសអែមមកល្អហ៎បានខ្មៅម្ដុំដុំឆ្ងាញ់ណាអីខ្មៅម្ដុំដុំស្អីហ៎អញចង់បានពុនរកឲ្យដុំនេះសម្បូរល្អល្អហ៎រៃខ្ញុំមួយយាយអញយាយអញចាំអញហ្នឹងអើយតោះនេះយកប្រជាសាយកទៅជូនព្រះបិតារបស់អញទៅណាទៅរកឲ្យមួយណាអញទៅរកឲ្យទៅអញស្លត់អស់ហើយស្រីមិនអស់ទៅ ហ្នឹងផ្ទះហ្នឹង កុំខាត់កុំព្រះអង្គផ្ទះហ្នឹងហើយលោកមេតបនឹងហើយអីដែលគេផ្ញើវរីស្ថាយកទៅឲ្យផ្ទះហ្នឹងយើងកនោះមិនផ្ទះហ្នឹងគាត់យើងដែលមករស់នៅហ្នឹងផ្ទះហ្នឹងលោកមេតបឆាប់ទៅគោះទ្វារឆាប់ទៅគោះទ្វារហៅម្ចាស់ផ្ទះមកលោកមេតបយ៉ាទេអុយឯងព្រះអង្គមកជាងមកផ្ទះយើងវិញមិនដែរសូមត្រាស់ថ្វាយបង្គំព្រះអង្គអត់ទាន់បើកទ្វារហងថ្វាយបង្គំបាត់ហើយគេថ្វាយបង្គំនៅមុខផ្ទះអូណាព្រះអង្គយាងមកផ្ទះខ្ញុំមានរឿងអីព្រះអង្គមែនហើយព្រះអង្គមិនក៏ឆ្ងាត់ជ្រាបអញ្ចឹងលោកនឹងហើយហីលោកនឹងហើយគឺជាម្ចាស់ផ្ទះហ្នឹងម្ចាស់ផ្ទះផ្ទះអីម្ចាស់ផ្ទះហ្នឹងមែនលោកនឹងហើយគឺជាម្ចាស់ផ្ទះហ្នឹងមែនបាទអីក៏សួរថាម្ចាស់ផ្ទះហ្នឹងលោកពិបាកឆ្លើយមែនបាទឆ្លើយចុះឯណាទៅកូនប្រសាសម្រាប់របស់លោកនោះឯងគុំសង្សារយើងមានគុំសង្សារយើងមានខាត់នេះតិចមកអត់សូវឃើញសូមអភ័យទោសផងព្រះអង្គសូមអភ័យទោសឲ្យគុំសង្សារខ្ញុំព្រះអង្គមិនមែនទេលបងទាំងពីរនាក់បិតាទូកុំថ្វាយគ្រប់បិតាល្អហើយបងល្អហើយបុតឯងអញ្ចឹងមានតែគុំសាយើងជាបុត្រាមែនឯងអឺបុតនេះគឺជាមេដាឪពិតម៉ែពិតកូននោះមែនទេអីកូនមែនហើយមែនបុត្រាមែនទេនេះគឺជាម្ដាយពិតឪពុកពិតរបស់បុតមែនហើយបិតាចាណាពុនបើពុនចាណាប្រពន្ធរបស់បុតឯណាទៅដែលគេថាម្ចាស់ស្ត្រីតលុត្រីអនាគតម្ចាស់ស្ត្រីរបស់បុតម៉ែបុកកូនម៉ែបុកមានរឿងអីមានរឿងអីអាបងលោកយាយនេះគឺជាបិតាមេតារបស់ចៅសុខថ្វាយបង្គំព្រះអង្គគឺយើងឯងអូបងម៉ែបុកមានរឿងអីម៉ែនេះគឺជាប្រពន្ធពិតរបស់បុតមែនភរិយាពិតហ្នឹងហើយពិតរបស់បុតប្រកាសថាពិតហើយពិតប្រកាសស៊ីនហ្មងពិតទេអូនណាបុតបិតាមិនថាអីទេបើបុតបានរកឃើញហើយមេដាបិតាឡំមេដារហូតអូអញ្ចឹងនេះជាបុតរបស់បិតាព្រមឲ្យខ្ញុំប្រកាសណាបុតមិនអីទេបុតឲ្យតែបុតស្រឡាញ់ម្នាក់ហ្នឹង មេដានឹងលើកយកទៅឲ្យបុត្រតម្រង អញ្ចឹងបេដាឆាប់រៀបអភិសេកឲ្យបុតទៅណា មិនអីទេបុត្រ មិនអីទេបុត្រកុំ បិ លហិ តា នពេក នឹងយកណាប្រពន្ធសំណប់របស់បុត្រព្រមទាំងដែលត្រឡងទាំងសងខាង តឡងហ្នឹងនិយាយតឡង យកទៅនៅក្នុងនគររបស់ខ្ញុំទាំងអស់គ្នាហើយខ្ញុំនឹងរៀប អរគុណណា អភិសេក បេដា ឲ្យបុត្រ បុតសុំ នៅឆាប់ឆាប់នេះដើម្បី សុំសំណពរមួយដល់បេដាឲ្យលោកយាយនេះលោកយាយនេះ យាយមកអង្គុយអេសជើង កាលបុតមកដំបងបុតសុំគាត់ហ្នឹងហើយនៅស្នាក់អាស្រ័យតែឥឡូវសុំឲ្យគាត់ទៅនៅរាជវាំងយើងផង មិនអីទេបុត្រហេតុតែបុត្រប៉ិនដើររសំបីតាមបិតាយាយមិញបុត្រអត់ស្ដាប់ទេអត់អីទេបុត្រ ចៅអើ រាជ បិតានឹងយកទៅនៅក្នុងរាជវាំងទាំងអស់គ្នា អរគុណព្រះបិតា ហើយបិតានឹងរៀបចំអភិសេកឲ្យ អរគុណ ឲ្យខ្ញុំទាំងពីរនាក់ ទាំងពីរនាក់ ចាហ្នឹងហើយ អរគុណបិតាអរគុណម៉ែក្មេកឲ្យក្មេកដែលបាន អើយ ឲ្យខ្ញុំស្រឡាញ់គ្នា អីទេ ជីចុងបញ្ចប់ខ្ញុំបានរកប្រពន្ធពិតរបស់ខ្ញុំឃើញហើយបិតា ប្រពន្ធពិត ហ្នឹងហើយ ម្ដាយពិតឪពុកពិត ចាប់ពីថ្ងៃនេះទៅលេងបត់អីទៀតហើយឲ្យពុនម៉ែឪចឹងទៅស្នាប់ជាងណាបិតាណោះ ដល់ ពិត ហើយបុត្រ មែនហើយបុត្រ បាទកម្រងផ្លែកុសលមកចុះតែប៉ុណ្ណេះបើក៏ចូលកណ្ដាលក្រសួងកាន់តែទៅចំពោះចៅតា។